បាទសូមជម្រាបសួរអ្នកនរគ្នាថ្ងៃនេះរៀន IT នឹងលើកយកមេរៀនទី5ដែលយើងនិយាយអំពីការបង្កើត function នៅក្នុង PHP អញ្ចឹងអ្វីទៅគឺជា function function គឺជាបណ្ដុំនៃ code សម្រាប់ដំណើរការនៅមុខងារជាក់លាក់ណាមួយអញ្ចឹងវាដំណើរការយ៉ាងម៉េចខ្ញុំឧទាហរណ៍ថាខ្ញុំបង្កើត function មួយសម្រាប់ឆែកនៅ user login អញ្ចឹងគឺខ្ញុំត្រូវសរសេរ code ដើម្បីឆែកនៅ user login នៅក្នុង function មួយអញ្ចឹងរាល់ពេលដែលយើងត្រូវការប្រើប្រាស់ login ខ្ញុំគ្រាន់តែហៅ function នោះមកប្រើនោះវានឹងដំណើរការ code នៅក្នុង function នោះឲ្យយើងអញ្ចឹងការបង្កើត function គឺយើងអាចហៅវាបានប្រើម្ដងហើយម្ដងទៀតបានអញ្ចឹងទី1 function ប្រភេទដែលមិនមាន parameter នៅក្នុងនោះដើម្បីបង្កើតវាយើងដាក់នៅ keyword function 1ហើយឈ្មោះ function និងសញ្ញាបិទបើកនៅកញ្ចក់ហើយនេះគឺជា block code ដែលវាត្រូវអនុវត្តចំណែក function មួយទៀតគឺ function ដែលយើងមាន parameter មានថា function នេះគឺយើងកំណត់នៅ parameter ដែល user បានបោះឲ្យអញ្ចឹងយើងអាចធ្វើការគណនានៅឬក៏ប្រើប្រាស់នៅ parameter ដែល user បានបោះឲ្យអញ្ចឹងដើម្បីកាន់តែច្បាស់យើងនឹងទៅមើលការបង្ហាញ code ទាំងអស់គ្នាអញ្ចឹងខ្ញុំចាប់ផ្ដើមបង្កើតនៅ function មួយខ្ញុំដាក់ថា welcome ក្នុងនោះខ្ញុំនឹងឲ្យវាបង្ហាញអក្សរមួយ welcome new user អូខេអញ្ចឹងខ្ញុំសេវយើងទៅរ៉ានមើលយើងឃើញថាអត់មានលទ្ធផលអីបង្ហាញកន្លែងហ្នឹងទេយើងបានទៅសេ echo ហើយប៉ុន្តែវាអត់ចេញលទ្ធផលអញ្ចឹងដោយសារថានៅពេលដែលយើងប្រកាស function គឺវាអត់ទាន់ដំណើរការទេលុះត្រាតែយើងហៅ function នោះមកប្រើអញ្ចឹងខ្ញុំមាន function នេះឈ្មោះថា welcome អញ្ចឹងយើងអាចហៅ welcome នេះមកប្រើពេលនេះវាថាយើងបានហៅ function នេះមកប្រើអញ្ចឹង function នេះវានឹងដំណើរការអញ្ចឹងខ្ញុំ save យើងទៅមើលយើងនឹងឃើញថា function នេះដំណើរការអញ្ចឹងយើងនឹងបង្កើត function មួយទៀតដែលមាននៅ parameter យើងអាចកំណត់ parameter មួយទៅឲ្យវាហើយកំណត់នៅឈ្មោះ name មួយនេះហើយយើងអាចដាក់នៅឈ្មោះដែលគេបានដាក់ចូលយើងអាចបើកសញ្ញាគ្នានេះដើម្បីដាក់នៅអញ្ញត្តិមួយនេះចូលទៅក្នុង echo អញ្ចឹងនៅពេលដែល function របស់យើងមាន parameter យើងនៅពេលដែលយើងហៅគឺយើងត្រូវតែបោះ parameter មួយទៅឲ្យវាអញ្ចឹង parameter យើងបោះតម្លៃជា string នៅពេលនេះវានឹងបន្ថែម welcome ហើយវានឹងបង្ហាញនៅតម្លៃ parameter ដែលយើងបានបោះទៅឲ្យវាយើងខ្ញុំ save យើង run អញ្ចឹងយើងឃើញនេះវានឹងទៅរត់ទៅតាមឈ្មោះដែលយើងបោះទៅឲ្យវាអញ្ចឹងនៅពេលខ្ញុំចង់ប្រើប្រាស់ភាសាទៀតខ្ញុំគ្រាន់តែហៅ function នេះភាសាទៀត save យើងនឹងឃើញវាដំណើរការនៅពេលយើងហៅវា2ដងវានឹងដំណើរការ2ដងបាទតមកទៀតខ្ញុំនឹងបង្កើត function មួយសម្រាប់ឲ្យវាធ្វើការគណនានៅចំនួនស្វ័យគុណអញ្ចឹងយើងអាចប្រកាសនៅ function មួយហើយខ្ញុំដាក់ឈ្មោះវា calculate power នៃគណនានៅចំនួនស្វ័យគុណយើងត្រូវបោះតម្លៃ2ឲ្យវាគឺតម្លៃលេខ1និងចំនួនស្វ័យគុណរបស់វា1អញ្ចឹងខ្ញុំតាំងនេះគឺជា val 1និង val 2អញ្ចឹងយើងអាចបង្កើតនៅ dollar result មួយសម្រាប់ចាំទទួលនៅលទ្ធផលដែលវាស្មើនឹងនេះគឺជា method មួយសម្រាប់គណនានៅស្វ័យគុណដែលវាមានស្រាប់នៅក្នុង PHP អញ្ចឹងយើងអាចនៅបោះនៅតម្លៃ2មានថា val 1និង dollar val 2ដែលយើងបានទទួលពី parameter ខាងលើនេះអញ្ចឹងហើយយើងអាច echo នៅតម្លៃ result នេះចេញបានហើយយើងហៅ function មកប្រើខ្ញុំបោះលេខ2ខ្ញុំចង់ថា3ស្វ័យគុណ4save ចឹងឃើញតម្លៃវិញគឺ3ស្វ័យគុណ4ណាគឺ81យើងក៏អាចដាក់នៅតម្លៃទាំងពីរនេះចេញមកណាចឹងខ្ញុំ echo កន្លែងនេះមួយខ្ញុំហៅថា3ស្វ័យគុណ4ស្មើនឹង81ចឹង81គឺជាតម្លៃយើងអាចបើកប្រាសញ្ញានេះដើម្បី echo នៅរីសាលដែលជាអញ្ញត្តិអ
chẳng lại ní bấy cứ na viết chia val one chứ nhưng ai chấm nô viết đói đô la val one bán lại ní cứ bạc nếp thủ chứ như ta đang mượn xa thiết nhưng người ta bấy dự bỏ áo bấy xoay còn 4 mà phải sợ mùi ngại đô tầm lại bán bấy xoay còn pram mà vì đó xài sợ bấy chân mua bên tiết dương có ai phơ ca ở phần xa nít phơ ca nơi ca kẹo ở nia chân dạng chân là dương mình thay mùi tiết ô phí em tha chiếc operator mùi đại cầm nọt nông nền chân dương ai pra lẹ khăn mùi ngài tha bởi xanh chỉ ô phí mà nâng hảo chúng ta viết cứ thua ca kẹo nên được xoay khôn chân chung nâng đặt nơi ca kẹo nên xoay khôn đi chỗ if bởi xanh chia ô phí nì kẹo bỏ máu mà nâng tiện tha multiple mà khôn chúng hiểu bọc lại như chỗ đấy chẳng hạn này cứ dân là thua ca kẹo này con nó lên thằng tì chứ hình ai pra pra nơi sử nhà con bán hai con chẳng bên này cứ mẹ phân xanh là bọc dương miên parameter bầy chẳng về dân hát cái dân chẳng mặt bầy chẳng thì mỗi chúng cho ngài viết thua ca xoay con rồi chúng muốn xoay con thì biết chúng ai viết rồi chúng muốn con một đòn chừng xéo chừng rắn nhưng khi anh thấy bay xoay con pram cứ vì xài được bay nâng bay con pram mang đọc pram bà xong ở con chụp nhé là video bằng tọa tiệt.